បាទសូមជម្រាបសួរលោកគ្រូអ្នកគ្រូជាទីគោរពនិងបងប្អូនសាសានសាស្ត្រទាំងអស់ជាទីស្រឡាញ់អញ្ចឹងលោកគ្រូឈ្មោះធុពផនជាសាស្ត្រាចារ្យមកពីសកលជល័យភូមិមិនព្រំពេញថ្ងៃនេះបងប្អូនជួបជាមួយលោកគ្រូជាថ្មីម្ដងទៀតសម្រាប់ឧបជាជីវៈពជាត្រាក់ទី12នៅលើបណ្ដាញសង្គមផ្លូវការរបស់ក្រសួងអប់រំយុវជននិងកីឡាអញ្ចឹងថ្ងៃនេះបងប្អូនមុននឹងយើងចាប់ដើមចូលទៅលំហាត់លេខ11 គឺបងប្អូននឹងលោកគ្រូនឹងកែកិច្ចការងារផ្ទះដែលលោកគ្រូបានដាក់ឲ្យបងប្អូនធ្វើកាលពីថ្ងៃមុនតើបងប្អូនបានធ្វើកិច្ចការងារផ្ទះដែរឬទេចឹងបងប្អូនបានធ្វើកិច្ចការងារផ្ទះបងប្អូនអាចទៀងចម្លើយរបស់បងប្អូនជាមួយនឹងចម្លើយរបស់លោកគ្រូអញ្ចឹងថ្ងៃមុនលោកគ្រូបានដាក់ថាអឺសែន1មានប្រវែង306ណាណូម៉ែត្រសែននេះកម្មាក់សម្យក ARM 5លេខ តើវាត្រូវការរីបូនុយសេរីទាំងអស់ប៉ុន្មានអញ្ចឹងលោកគ្រូបានដាក់ពង្រឹងពុទ្ធិនៅរូបមន្តមួយលោកគ្រូថាដល់3រោគចំនួនរីបូនុយសេរីស្មើនឹងចំនួនរីបូនុយទាំងអស់របស់ ANM គឺ M តូចប៉ុនយកមកគុណនឹងចំនួនមូលេគុល ANM គឺកូនចឹងចំនួន N តើលោកគ្រូតាំងដល់ N ណាអញ្ចឹងឥឡូវពមើទៅលើលំហាត់យើងនេះ សារ៉ងសំយោគអានអឹមប្រមាណលើក5លើកបើសំយោគ5លើកបានប្រមាណមូលេគុលអានអឹមបានគឺបាន5មូលេគុលអានអឹមអញ្ចឹងការណាយើងរកចំនួនរីបូនុយសេរីយើងរកឲ្យក្នុង5មូលេគុលអានអឹមហ្នឹងបើយើងអាចប្រាាពាករីបូនុយសេរីទេយើងរកចំនួនរីបូនុយក្លូអូទីតទាំងអស់គឺយើងរកអឹមអឹមតូចណាអញ្ចឹងដល់ពេលនេះពុំមើលទៅលើដំណោះស្រ័យបើយេដំណោះស្រ័យ ក <doorway Emmanuel> <-magnetsaría> <Sél> <throughlynplayer> <Suh> ja. ារងារចំនួននារីបូននួយក្លែអូទិសេរីទាំងអស់អញ្ចឹងមន្តពនដោះស្រាយលំហាត់ពូនត្រូវស្ងបំរាបសិនអញ្ចឹងពមើយើងស្រាប់បំរាបប្រវាយរបស់សែនស្មើនឹង306ណានូម៉ែត្រទី2គេប្រាប់អូនថាសែននេះសំយោគ ANM 5លើណាបំរាបប្រាប់យ៉ាងប៉ណ្ណឹងអញ្ចឹងឥឡូវពូនត្រូវរក M តូចឲ្យឃើញសិនហើយពូនត្រូវរកចំនួនមូលេគុល ANM ឲ្យឃើញ ចឹងបងថាដោយពីរីបូនុយក្លូទីត1ទៅរីបូនុយទីត1ទៀតមានប្រវែង0.34ណានូម៉ែត្រអញ្ចឹងយើងរក M តូចយើងរក M M តូចដោយពីរីបូនុយ1ទៅរីបូនុយ1ទៀតមានប្រវែង0.34ណានូម៉ែត្រអញ្ចឹង M តូចគឺយើងរកតាម L អញ្ចឹង L របស់ ANM ស្មើនឹង M តូចក៏នឹង0.34ណា កូដនសូន33 34ប៉ន្តែដល់ពេលនេះគេប្រាប់អីគេប្រវៃបសែនអញ្ចឹងបើប្រវៃបសែនយើងរកអញ្ចឹងរក M សែនតែម្ដងអញ្ចឹងប៉ះប៉ុលស្កល M សែនប៉ុនទីរក M តូចស្មើនឹង2ដងស្មើនឹង M សែនចែក2ឃើញទេអញ្ចឹងប៉ុនការវិចារណាដែលយើងស្កល L សែនມັນស្មើនឹង M សែនលឺ2កូននសូន34អញ្ចឹងដើម្បីអនុវត្តតាររបស់មុនហ្នឹងប៉ុនត្រូវវិចារណាថាដោយពី នៅគទី1ទៅនៅគទី1ទៀតមានប្រវែង0.34ណានម៉ែត្រណាឬក៏ប៉ុនចង់អនុវត្តតាមរបៀបទៀតប៉ុនទាញឲ្យ L របស់ ANM ស្មើនឹង L សែនគាត់ປັບគិតថាដោយ ANM ចំឡងក្រមចេញពីច្បាប់ម្ខាងរបស់សែនចាំប៉ុននាំឲ្យប៉ុនបាន L ANM ស្មើនឹង L សែនໃຫ້ប៉ុនស្គាល់ L ANM ប៉ុនវិចារថាដោយពីរីបូនយ1ទៅរីបូនយទៀតមានប្រវែង0.44ណានម៉ែត្រពេលរបស់ អអំទួយបានណាចាំបងអូនបានធ្វើតាមរបៀបណាមួយក៏បានដែរក្នុងរបៀបទាំងពីរហ្នឹងចាំនៅពេលនេះគឺលោកគ្រូរកអំសែដែលឃើញសិនដែលលោកគ្រូវិចារថាដៃពីរីបូនដៃនុយក្លោតទី1ទៅនុយក្លោតទី1ទៀតមានប្រវែង0.34ណាម៉ែត្រចឹងនាំឲ្យប៉ុនបានអ៊លសិនស្មើនឹងអំសែលឺ2កូននឹង0.34ណាម៉ែត្រតែគោលបំណងលម្ហាត់យើងយើងយើងចង់រកអីយើងចង់រកអំអំសែ អញ្ចឹងប៉ុនទីរអឹមសែនបោះ2ទាំងទី1តើ2ក៏នឹងអលសែនស្មើនឹង2អលសែនហើយបោះ0.34ទាំងទី1ទៀតចែកនឹង0.334អញ្ចឹងយើងឲ្យប៉ុនបានអឹមសែនស្មើនឹង2អលសែនលឺ0.34អលសែនបំរ៉ាប់5ស្មើនឹង306ចឹងប៉ុនបាន2ក៏នឹង306ហើយចែកនឹង0.334អញ្ចឹងយើងបាន1800នយកលអូទិ អរពើប៉ុលស្គល់អឹមសែនហើយតែកូនម្ឡងយើងចង់រកចំនួនរីបួននៃទាំងអស់ចឹងអាចពោលអាចរកអឹមតូចបានទេដើម្បីអនុវត្តអឹមតូចស្មើនឹងអឹមសែនលេ2ចឹងអឹមតូចស្មើអឹមសែនលេ2បងអរត្រូវវិចារដូចមិនដូចបើគេគឺបងអរមិនចាត់ថាដោយអានអឹមចំនួនក្រំចេញពីច្បាប់មកខាំប៊ូសិនដោយអានអឹមចំនួនក្រំចេញពីច្បាប់មកខាំប៊ូសិនចឹងនាំឲ្យយើងបានអឹមតូចស្មើនឹងអឹមសែនលេ2ចឹងអឹមសែនស្មើមិនអីបងអរ ស្មារតី1800មែនទេចាំប្អូនយក1800មេចំនួនប្អូនយកមកចែកនឹង2អញ្ចឹងប្អូននឹងឃើញ900រីបោននៃក្លូតីត900រីបោននៃក្លូតីតឥឡូវយើងស្គាល់អំតូចហើយដែលយើងដឹងថាសារនឹងសម្យកអានអំប៉ុន្មានលើបាទ5លើអញ្ចឹងបើសម្យកមួយលើកបានប្រមាណមូលេគុលអានអំបាន1ចាប់បើសម្យកពីរលើកបាន2មូលេគុលអានអំចាប់បើសម្យក3លើកបាន3មូលេគុលអានអំបើសម្យក5លើក បាន5មូលេគុលអានអឹមចូលពីស្វាយតម្លាងទេមែនទេបើស្វាយតម្លាងទេស្វាយម្លាងទេម្ដងបានបានមូលេគុលអានអិន2ពីដកបាន4 3ដកបាន8ឃើញវាឡើងទេប៉ុន្តែបើសម្យោគអានអឹមសម្យោគមួយលឺបាន1សម្យោគពីរលឺបាន2សម្យោគ3ដក3លឺបាន3សម្យោគ4លឺបាន4សម្យោគ5លឺបាន5ណាអញ្ចឹងដៃដៃសែននឹងសម្យោគអានអឹមដៃសែនកํานတ်សម្យោគអានអឹម5លឺ ចឹងនៅបែបបាន5មូលេគុល ARNm ចឹងក្នុង1មូលេគុល ARNm មានរីបូនុយប្រហែលបាទក្នុង1មូលេគុល ARNm មានរីបូនុយ900អីនេះដៃក្នុង1ក្នុង1មូលេគុល ARNm មានរីបូនុយ900ចុះបើ5មូលេគុល ARNm មានរីបូនុយប្រហែលយកវាតើគាត់ដឹងនឹង5យក900គាត់5មែនទេចឹងនៅប៉ុនបានទេចំនួនរីបូនុយសារៃទាំងអស់ ស្មើនឹងអមតូចគុណនឹង5ណាគុណនឹង5ណាយកចំនួនរីបូដុយក្នុងមួយមូលេគុលអានអឹមគុណនឹងចំនួនមូលេគុលអានអឹមអញ្ចឹងចំនួនរីបូដុយក្នុងមួយមូលេគុលអានអឹមมันស្មើ900ចុះប៉ុនគុណនឹង5តើប៉ុននឹងបាន4502គឺ4500រីបូដុយសេរីរីបូដុយក្លូតិតសេរីយកឃើញ4500 ribonucleotidesery ចាំដូច្នេះជាចម្លើយក្នុងករណីនេះចំនួន ribonucleotidesery ទាំងអស់ស្មើនឹង4500 ribonucleotidesery នេះហើយជាចម្លើយណែតើបងប្អូនបានធ្វើចម្លើយរបស់បងប្អូនដូចទៅនឹងចម្លើយរបស់លោកគ្រូទេប្រសិនបើមិនតើបើមានកំហុសកន្លែងណាចូលបងប្អូនកែនៅកំហុសរបស់បងប្អូនដើម្បីបងប្អូនមានការចងចាំ នៅថាអូខុសកន្លែងនេះអញ្ចឹងបងប្អូននឹងចាំរហូតណាចាំបងប្អូនកែហើយបើមិនចឹងជីវូនបានធ្វើត្រឹមត្រូវហើយលោកគ្រូអរគុណតែបងប្អូនខិតខំធ្វើកិច្ចការងារផ្ទះណាអញ្ចឹងលោកគ្រូនឹងចូលទៅលំហាត់ទី11ថ្ងៃនេះតែម្ដងប៉ន្តែមុនលោកគ្រូចូលទៅលំហាត់ទី11លោកគ្រូនឹងបង្ហាញនៅអ្វីដែលយើងបានលំហាត់ដែលយើងបានធ្វើកាលពីសប្ដាហ៍មុនគឺលំហាត់លេខគំរូលេខ10អញ្ចឹងពីថ្ងៃមុនយើងបានធ្វើលំហាត់គំរូលេខ10ណា អញ្ច anyway, hmm. ឹងថ្ងៃនេះយើងនឹងបន្តទៅលំហាត់ទី11ទី11ច ාල ប៉ុនមើលយើងចូលទៅលំហាត់ទី11គឺក្នុងមេរៀនការសំដីចិនឥសែនណាក្នុងមេរៀនការសំដីចិនឥសែនដៃលោកគ្រូបង្ហាយទៅលើសភៅជីវៈបរិញ្ញាតិ12របស់กระทรวงអប់រំយុវជននិងកីឡារបស់กระทรวงអប់រំយុវជននិងកីឡាអញ្ចឹងហេតុអ្វីបានជាលោកគ្រូលើកយកលំហាត់ អនុវត្តទៅលើលំហាត់កម្ពុរទី11មកបង្ហាញប្អូនដោយសារលោកគ្រូមានកូនបំណងកូនបំណងរបស់លោកគ្រូទី1កូនបំណងរបស់លោកគ្រូគឺបញ្ជាសម្មតិគឺចង់ឲ្យប្អូនចេះអនុវត្តលំហាត់ណែចង់ឲ្យប្អូនចេះអនុវត្តលំហាត់ហើយបំណងសម្មតិគឺឲ្យប្អូនចេះដោះស្រាយលំហាត់គឺនៅមេរៀនការសំដែងចេញនេះសិន នៅមេរិកាសម្ដែងជាសែនឯចារ្យាសម្បត្តិគឺឲ្យប្អូនមានសមត្ថភាពគ្រប់គ្រាន់ណេដើម្បីអឺត្រៀមប្រឡងយកសញ្ញាបត្រមជ្ឈមសិក្សាទុតិយភូមិណេការណាប្អូនចេះដោះស្រាយលំហាត់ប្អូនអាចអឺប្រឡងយកសញ្ញាបត្រមជ្ឈមសិក្សាទុតិយភូមិប្អូននឹងទទួលបានជោគជ័យចា៎ប្អូនចាប់ដើមចូលទៅលំហាត់ទី11ទាំងអស់គ្នាណេ permal ទៅលំហាត់ទី11 ជារបាក់មកខាងរបស់សែន1មាននុយក្លេអូទីតចំនួន948កតើត្រូវការ ARNT ចំនួនប្រមាណក្នុងម៉ូពេលដែលសែនខាងលើនេះសំជោគប្រូតេអ៊ីន1ម៉ូលេគុលគឺបើថាគេឲ្យប៉រោគចំនួន ARNT ដែលបដឹកអាស៊ីតអាមីណេចូលកាន់រីបូសូមដើមបិយសម្យោគបានប្រូតេអ៊ីនមួយមូលេគុលហ្នឹងតើត្រូវមានអរអិនធីចំនួនប៉ុនប៉ុមាណ។ប៉ុមមើលទៅលេខសំនទី2ករណីម៉ាស់មូលេគុលករណីម៉ាស់របស់សែនបើគេដឹងថានុយក្លូតិត1មានម៉ាស់ជាមធ្យម300ខ្នាតកាបោតគេប៉ុនករណីម៉ាស់របស់សែនបើគេដឹងថានុយ1មានម៉ាស់ 300x កាបោតណាប៉ុមមើលលេខសំនួរទី3កករណីចំនួនសម្ព័ន្ធគីមីក្នុងមូលេគុល A N M ករណីចំនួនសម្ព័ន្ធគីមីក្នុងមូលេគុល A N M ចាំលព on មើលទៅលើដំណนาะស្រ័យលំហាត់ទាំងអស់គ្នាចឹងពមមើលទៅលើដំណนาะស្រ័យលំហាត់ចឹងដំណนาะស្រ័យលំហាត់ទី1គេបងអឺ ក៏រកចំនួន ARNT ចូលទៅក្នុង ribosome ណាអញ្ចឹងក្នុងគេ APO រកចំនួន INT ចូលទៅក្នុង ribosome តើមាន INT ប្រមាណចូលទៅកាន ribosome ដើម្បីសំយោគបាន1 molecule protein ហ្នឹងអញ្ចឹងមុនទៅប្អូនដ៏ស្រ័យលំហាត់បងត្រូវតែស្្រំបំរាបសិនដើម្បីយើងនឹងថាតែអឺបំរាបប្រាប់អញ្ចឹងតែយើងរក INT តាតាមណាណាហើយបើនៅពេលប្រឡង កន្លែងត្រង់បំរាបហ្នឹងគេឲ្យបន្ទូកណាបើបងប្អូនអបាស្ ্লাম បំរាបទេគឺបងប្អូនបាត់បងបន្ទូកកន្លែងបំរាបហ្នឹងណាចាំឲ្យមើលទៅលើបំរាបសិនបំរាបទី1គេប្រាប់អូនថា M Zen ណាច្រវាក់មកខាងរបស់ Zen ជា M ចូលលើប្រហែលបងប្អូនបាទជា M Zen លើលើ2អញ្ចឹងគេប្រាប់មកស្មើនឹងគេ948នៃកីឡូអូទិតអញ្ចឹងបងមើលទី2បំរាបទី2គេថា ដោយ ANM ចម្លងក្រមចេញពីច្បាប់មខាំងរបស់សែលអញ្ចឹងបើ ANM ចម្លងក្រមចេញពីច្បាប់មខាំងរបស់សែលអញ្ចឹងបើ ANM ចម្លងក្រមចេញពីច្បាប់មខាំងរបស់សែលនាំឲ្យចំនួនរីបូនុយក្លូទីតអស់របស់ ANM ស្មើនឹងចំនួននុយក្នុងច្បាប់មខាំងរបស់សែលណាគឺស្មើណាស្មើចំនួននុយក្នុងច្បាប់មខាំងរបស់ផើសិនអញ្ចឹងដើម្បីបនទិញបានអីគេ M ទុយស្មើនឹង M 4លេ2នេះ M ទុយស្មើនឹង M 4លេ2 តែ M42 យើងស្គាល់ហើយនៅស្គាល់ហើយគឺ948មែនទេអញ្ចឹងនាំឲ្យ M តូចក៏ស្មើនឹង948ដែរអញ្ចឹងប្អូននឹងឃើញ M តូចស្មើនឹង948រីបូនុយក្លេអូទីតណាឥឡូវបើយើងស្គាល់ M តូចហើយណាប្អូនអាចរកចំនួនអាស៊ីអាមបានដៃរីបូនុយ3ជាក្រាមអាស៊ីអាម1នៅលើមូលេគុលអានអមហើយនៅលើអានអម មានកូដុងផ្ដើម1និងកូដុងស្ទប់ស្ទប់1ណាដៃរីបូនយក្លេអូទីត3ជាក្រាមនៃអាស៊ីតអាមនេះ1នៅលើម៉ូលេគុលអេអឹមហើយដល់លើម៉ូលេគុលអេអឹមមានកូដុងផ្ដើម1និងកូដុងស្ទប់1តាមវិចារហ្នឹងឯងដើមបីរកជាមួយអាស៊ីតអាមទេស្មៅហ្នឹងអឹមតូចចៃនឹង3ហើយដកនឹង2ចាំបងប្អូនថាម៉េចយើងមិនចៃ3 aribonoy3 កម៉ាសេត្រអាមណេ1រីបូនយ3កម៉ាសេត្រអាមណេ1ចប់បារីបូនយអឹមតូចកម៉ាសេត្រអាមណេមានមិនអឹមតូចចែក3ចុះយើង -2 ប៉ុមើកោដងផ្ដើមជាក្រាមាសេត្រអាមណេឈ្មោះអី make to need ប៉ុន្តែដល់ពេលដែលសម្យកចាប់អាស៊ីតអាមណេមេជីនីនមកអាស៊ីតអាមណេមេជីនីនបានផ្ដាច់ចេញអញ្ចឹងបើអាស៊ីតអាមណេមេជីនីនបានផ្ដាច់ចេញក្នុងម៉ូលេគុលប្រូតេអ៊ីនហ្នឹងមានអាស៊ីតអាមេមេជីនីនណា អត់មានទេបើអត់មានទេដកបច្ចល់1ឯងដកបច្ចល់1អញ្ចឹងនឹងកោដងស្ទប់1កោដងស្ទប់ជាក្រមអ្នកស្ដាមណេទេបាទវាមិនមែនជាក្រមអ្នកស្ដាមណេទេឬក៏វាមិនកំណត់ស្ដាមណេទេបើវាមិនកំណត់ស្ដាមណេវាគ្រាន់តែជាសញ្ញាសម្រាប់បញ្ឈប់ការសម្យោគប្រូតេអ៊ីនអញ្ចឹងបើវាមិនកំណត់ស្ដាមណេយើងត្រូវដកបច្ចល់ទៀតឯងបាទចឹងដក1ទៀតដកបានដក2 ចឹងអឹមតូចចៃនឹង3ដកនឹង2ចឹងឲ្យប៉ុនបានជាមួយអាស៊ីតអឹមណេស្មើនឹងអឹមតូចចៃនឹង3ដកនឹង2ណាចាំអានយើងយករូបមន្តអនុវត្តតែអឹមតូចយើងស្គាល់ស្មើនឹង948ចាំប៉ុនយក948ចៃ3ហើយដកនឹង2ពលនឹងឃើញ314ណាអាស៊ីត A amide ពលឃើញ314អាស៊ីតអត់ទេឥឡូវយើងស្គាល់ជាមួយអាស៊ីតអឹមណេហើយតែយើងចង់រកជាមួយ IANTe ដែលប្អូនដឹងថា IANTe 1 ចូលទៅការរីបូសូមម្ដងដឹកបាស៊ីតអាមីនេបានដឹកបាស៊ីតអាមីនេតែមួយទេអញ្ចឹងចំនួន INT ស្មើចំនួនអាស្ដាមនេទេស្មើប៉ុន្តែ INT ដឹកអាស្ដាមនេឈ្មោះមេជិនីនត្រូវរាប់ដែរទេរាប់ប៉ុន្តែមិនមែនតែមេជិនីនបានផ្ដាច់ចេញមិនប៉ុន្តែ INT ដែលដឹកអាស្ដាមនេមេជិនីនចូលទៅក្នុងរីបូសូមហើយនៅចូលទៅរួចហើយ បាល់ចូលទៅហើយរប VIP ហ៎រប INT ដូចឯងអញ្ចឹងបើរប INT ដែរបូកហ៎បូកថែម INT មួយមកវិញណាតួ3 methylidine ពេលផ្ដាច់ចេញមែនប៉ុន្តែ INT បានដឹកអាស៊ីតអាមីនចូលទៅខាងរីបូសូមវិញហើយអញ្ចឹងរបមួយដងដែរឬក៏របថា INT មួយដែរណាអញ្ចឹងដើម្បីរកចំនួន INT ប៉ុលត្រូវយកចំនួនអាស៊ីតអាមីនបូកថែម1អញ្ចឹងដើម្បីអនុវត្តតាមប្រព័ន្ធបងរកប្រយោជន៍ហ្មង ដោយ INT 1ចូលទៅកាន់ ribosome ម្ដងដឹកបានអាស៊ីតអាមីនេ1រួមជាមួយ INT ដឹក methylning ផងនេះរួមជាមួយ INT ដឹក methylning ផងអញ្ចឹងកាលណាបើរួមជាមួយ INT ដឹក methylning ផងបោកឯងរួមជាមួយបោកឯងបាទបោកថៃ1ណាអញ្ចឹងប្អូនដល់បៃរកចំនួន INT ដល់ប្អូនថាដោយ INT 1ចូលទៅក្នុង ribosome 1ដងដឹកបានអាស៊ីតអាមីនេ1រួមជាមួយអាស៊ីត រួមជាមួយ ANT ដឹកメチニ ਨ ផងណារួមជាមួយ ANT ដឹកメチニ ਨ ផងអញ្ចឹងនាំឲ្យបូនទិញរកចំនួន ANT ស្មើចំនួនសេរ៉ាមនេះបូកថែម1ចំនួនសេរ៉ាមនេះយើងបានរកឃើញ314បូនបូកថែម1មកបាន315 ANT អញ្ចឹងដើម្បីសំយោគឲ្យបាន1មូលេគុលប្រូតេអ៊ីនខាងលើនោះត្រូវការ ANT ទាំងអស់ចំនួន315ដូច្នេះជាចម្លើយ ចំនួន ANTt ស្មើនឹង315 ANTt នេះដើម្បីសំយោគឲ្យបាន1មូលេគុល protein ខាងលើគឺត្រូវការ ANTt 315អញ្ចឹងតែប៉ុមើលទៅលើកាដីសម្លោះខករណីម៉ាស់មូលេគុលរបស់សែនអញ្ចឹងដើម្បីករណីម៉ាស់មូលេគុលរបស់សែនមិនប្អូនស្គាល់ M4 លើ2ស្មើនឹង948ស្មើនឹង948 ចាំបបោនស្គល់ M32 ឲ្យហើយអាចរ M33 នែស្មើនឹង948កូននឹង2បើបបោនស្គល់ M37 ប្រម៉ាស់មូលបាននែអញ្ចឹងមាស់មូលរបស់ស្អាតស្បាយដែរស្មើនឹង M3 កូននឹងប្រហែលកូននឹង300ចាំអមីអានអនុវត្តតាមប្រពន្ធបងប្អូនចាំឲ្យមែនដៃនៃក្លែអូទី1មានមាស់បោលពីគិលជាម្សុំ300ខ្នាតកាបោនមែនទេឥឡូវយើងរក M4 ដែរឃើញស្អន អញ្ចឹងយើងថាដោយដ ਾਇ M42 ស្មើនឹង948អញ្ចឹងនាំឲ្យពូនទិរ៉ូ M7 ស្មើនឹង948គុណនឹង2អញ្ចឹងប្អូននឹងឃើញ1896នៅគ្រោទិដ្ឋបើប្អូនស្គាល់ M7 ហើយអាចរមាស់មូលបានគ្រាន់តែប្អូនវិចារណាថាដ ਾਇ ຫນ່ວຍគ្រោទិដ្ឋ1មានម៉ាស់មូលេគុលជាមធ្យម300ខ្នាតកាបោតអញ្ចឹងនាំប្អូនបានម៉ាស់មូលេគុល ម៉ាស់ម៉ូលេគុលរបស់សេតស្មើនឹង M សេតគុណនឹង300 M សេតយើងស្គាល់1896គុណនឹង300ចាំបងនឹងឃើញ56000 85500ខ្នាតកាបោនណាចឹងដូច្នេះជាចម្លើយក្នុងករណីនេះដូច្នេះម៉ាស់ម៉ូលេគុលសេតស្មើនឹង568000ខ្នាតកាបោននេះហើយជាចម្លើយក្នុងករណីសំណួរ ខោដែលគេប្អូនរកម៉ាស់មូលេគុលរបស់សែនចាំលបើមើលទៅលើកាណីសំណួរកកាបូនកាណី а ចំនួនសម្ព័ន្ធគីមីក្នុងមូលេគុលអានអឹមកាណី а ចំនួនសម្ព័ន្ធគីមីក្នុងមូលេគុលអានអឹមអញ្ចឹងចំនួនសម្ព័ន្ធគីមីក្នុងមូលេគុលអានអឹមអានអឹមកើតឡើងពីច្បាប់ម៉ាងខ្សែបើឲ្យកើតឡើងពីច្បាប់តែមួយខ្សែឬក៏តែតែមួយខាងអញ្ចឹងបើវាកើតឡើងពីច្បាប់តែមួយខាងតើបីរកចំនួនសម្ព័ន្ធគីមីស្មៃដែរប្អូន បាក់ស្មារតឹង m^ -1 ណា m^ -1 m^ វាជាស្កលនៅបាទស្កលហើយអញ្ចឹងដើម្បីអនុវត្តតាមចំនួនសម្ព័ន្ធគីមីស្មើ m^ -1 ប៉ុលត្រូវពិចារណាដូចនេះចាប់ប៉ុលត្រូវពិចារណាថាដ ਾਇ រីបូននៃ2ចំជប់គ្នាដល់សម្ព័ន្ធគីមី1ក្នុងម៉ូលេគុល ARM ដ ਾਇ រីបូននៃគ្រាប់ទី2ចំជប់គ្នាដល់សម្ព័ន្ធគីមី1ក្នុងម៉ូលេគុល ARM អញ្ចឹងនាំឲ្យប៉ុនទីរក ចំនួនសម្ព័ន្ធគីមីក្នុងមូលេគុល ANM ស្មើនឹង M តូចដក1 M តូចយើងស្គាល់ប៉ុនយក M តូចមួយចំនួនមកស្មើនឹងស្មើមិនដែរ948មែនទេអញ្ចឹងស្មើនឹង948ដក1មកប៉ុនបាន947សម្ព័ន្ធគីមីអញ្ចឹងដូចនេះចំនួនសម្ព័ន្ធគីមីក្នុងមូលេគុល ANM ស្មើនឹង947សម្ព័ន្ធគីមី នេះហាក់ជាចម្លើយក្នុងកដីសម្គាល់ដែលកែបោររកចំនួនសម្ព័ន្ធគីមីក្នុងម៉ូលេគុលអេអឹមស្មើនឹង947សម្ព័ន្ធគីទីមីឡបបើទៅលើកដីសម្គាល់ខអស្កាបបើទៅដល់លោកគ្រូណាយើងនឹងចូលទៅសម្គាល់បរិបទណាអញ្ចឹងសម្គាល់បរិបទគឺលោកគ្រូនឹងដាក់រូបមន្ត ដើម្បីឲ្យប្អូនយល់រូបមន្តនេះទៅអានុវត្តទៅលើលំហាត់កិច្ចការផ្ទះអញ្ចឹងរូបមន្តនៅពេលនេះគឺលោកគ្រូដាក់រូបមន្តមួយគឺដើម្បីរកចំនួនកូដដុំដើម្បីរកចំនួនកូដដុំអញ្ចឹងប្អូនដឹងថា R403 កំណត់ត្រូវនឹងកូដដុំ1 R403 ត្រូវនឹងកូដដុំ1ណាអញ្ចឹងដើម្បីរកចំនួនកូដដុំស្មើនឹងចំនួន R401 ទាំងអស់គឺ M តូចចែកនឹង3 ចឹងដើម្បីអនុវត្តតាមបងប្អូនវិចារណាដោយរីបូនុយ3ត្រូវនឹងកោដុង1នាំឲ្យយើងបានចំនួនកោដុងស្មើនឹងអឹមតូចចៃនឹង3ចាំបងយករូបមន្តនេះទៅអានវត្តទៅលើលំហាត់កិច្ចការផ្ទះដែលលោកគ្រូនឹងដាក់ឥឡូវនេះណាចាំល្អបងមើលទៅលើលំហាត់កិច្ចការផ្ទះលំហាត់កិច្ចការផ្ទះបងមើលទៅសាយន1មានប្រវែង306ណានូម៉ែត្រ សាយនីកាប់ណាត់សម្យកអាចអមួយតើវាត្រូវការកោដងចំនួនប៉ុន្មានណាគេឲ្យប្អូនរកចំនួនកោកោដងអញ្ចឹងរូបមន្តដែលលោកគ្រូឲ្យសុំខ្លាយពិសន្នូបអរិទ្ធវិធីនេះណឹងដើមបីរកចំនួនកោដងស្មើនឹងអមតូចចាយនឹង3ណាតើប្អូនរកអមតូចតាមណាអញ្ចឹងប្អូននិងលោកគ្រូនឹងបកស្រាយដោះស្រាយប្អូននៅថ្ងៃបន្ទាប់ទៀតអញ្ចឹងចូលទៅទៀតវិញចូលបងប្អូន ខាត់ខាំធ្វើកិច្ចការងារផ្ទះនេះទាំងអស់គ្នាតាមបៃទៀងតាត់ចម្លើយរបស់បងអូនជាមួយនឹងចម្លើយរបស់លោកគ្រូតើត្រឹមត្រូវឬមិនត្រឹមត្រូវណាបងអូនមិនបានធ្វើកិច្ចការងារផ្ទះទេបងអាចដឹកថាបងអូនមានសមត្ថភាពធ្វើលំហាត់នឹងបានដែរឬទេអញ្ចឹងចូលទៅផ្ទះវិញកំផ្លិចធ្វើលំហាត់កិច្ចការងារផ្ទះអញ្ចឹងដល់ពេលនេះលោកគ្រូសូមអរគុណបងប្អូនដែលបានរៀនជាមួយលោកគ្រូតាំងពីដើមរហូតដល់ចប់នៅពេលនេះលោកគ្រូសូមអរគុណ លោកគ្រូសោមជម្រាបលា